ជនជាតិដើមភាគតិចទំពួនរស់នៅភូមិសមុទ្រក្រមឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីឲ្យដឹងថាកម្មករជាង20នាក់បានបោះតង់ស្នាក់នៅលើភ្នំអាតក្នុងដែនចម្រុះសត្វព្រៃលំផាត់កាប់ទន្ទ្រានព្រៃឈើធ្វើអាជីវកម្មដោយមានកងសន្តិសុខនិងប្រជាការពារភូមិយាមល្បាត10នាក់មិនឲ្យអ្នកភូមិចេញចូលតំបន់នោះទេពួកគេថាអ្នកភូមិមកផ្ដល់ដំណឹងរឿងនេះទៅសមត្ថកិច្ចមូលដ្ឋាននិងឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានរួចហើយតែគ្មានចំណាត់ការផ្លូវច្បាប់ណាមួយឡើយទេមកទល់ពេលនេះបាទលោកវ៉ែនសមិទ្ធរាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចទំពួនលោកឈុនផល្លាឲ្យដឹងនៅថ្ងៃទី18តុលាថាព្រៃឈើប្រមាណជាង200ហិកតាដែលនៅសេសសល់ចុងក្រោយនៅលើភ្នំអាតដែលជនជាតិដើមភាគតិចអាស្រ័យផលជាច្រើនចំនួនមកហើយកំពុងទទួលរងការកាប់ទន្ទ្រានយកដីធ្វើជាកម្មសិទ្ធិលោកថាសកម្មភាពកាប់ទន្ទ្រានព្រៃនោះអាជ្ញាធរមូលដ្ឋាននិងមេសហគមន៍ជាអ្នកនៅពីក្រោយខ្នងលោកបន្ថែមថាថ្មីៗនេះអ្នកភូមិមួយក្រុមបានបណ្ដាលឆ្កែរុករកអនុផលព្រៃឈើនៅលើភ្នំអាតប្រទះឃើញកំណោឈើជាច្រើននិងក្រុមកម្មករកំពុងកាប់រំលំឈើដោយម៉ាស៊ីនស្វ័យប្រវត្តិនិងមានកងសន្តិសុខយាមកាមនៅច្រកផ្លូវចូលតំបន់នោះទៀតផងឥឡូវហ្នឹងវានៅតែលើភ្នំអាកនិងភ្នំមហាលឹងទេរីឯចកេះភ្នំហ្នឹងគឺវាលក្លៅអស់ហើយមានតកែតែអ្នកពេញហ្នឹងនៅខាងលើហ្នឹងទៀតគេចាប់ត្រង់ធ្វើឈូសធ្វើជីវការហ្មងមិនមែននេះគេកាប់ចោលរបៀបដូចធ្វើជីវការហ្នឹងកាប់គ្មានសល់ទាំងតូចទាំងធំហ្នឹងគឺកាប់ផ្ទិចតែម្ដងបរោះដដែលបន្ថែមថាថ្មីៗនេះអ្នកភូមិបាននាំគ្នាចុះល្បាតព្រៃលើភ្នំអាកឬសំលេងម៉ាស៊ីនអាឈើត្រហឹងពេញព្រៃហើយពួកគេបានថតកំណត់ឈើទុកជាផុសតាងរួចផ្ដល់ព័ត៌មានទៅមន្ត្រីជំនាញនិងសមត្ថកិច្ចមូលដ្ឋានតែគ្មានប្រសិទ្ធភាពឬម៉ាស៊ីននឹងតែម្ដងឬម៉ាស៊ីននឹងអាងៅដួលក្រាំងត្មងណាបង260ហិកតាហ្នឹងដោយសារមេភូមិនឹងគាត់ឲ្យវិជ្ជាជននឹងញុះញង់ឲ្យវិជ្ជាជននឹងលក់ឥឡូវហ្នឹងគាត់សម្រាប់2ដង3ដងទាំងហ្នឹងហើយបងដែលគេកាប់ណាកាលពីថ្ងៃទី30សីហាកន្លងទៅមេភូមិសមុទ្រក្រោមលោកខំផលសវាទអនុភូមិនិងមេសហគមន៍បាននិយាយនៅចំពោះមុខប្រជាពលរដ្ឋជាង100នាក់ដោយជំរុញឲ្យពលរដ្ឋចូលរួមលក់ដីព្រៃក្នុងដែនចម្រុះសត្វព្រៃលំផាត់ចំនួន260ហិកតាហើយអាជ្ញាធរនឹងធានាមិនឲ្យអ្នកភូមិណាម្នាក់មានទោសទណ្ឌនោះទេក្រោយមកអ្នកភូមិសមុទ្រក្រោមមួយក្រុមបានប្តឹងមេដាយដាក់ពាក្យប្តឹងអាជ្ញាធរទៅតុលាការដោយទាមទារឲ្យសាលាដំបងខេត្តរតនគិរីស៊ើបអង្កេតជាបន្ទាន់លើសកម្មភាពទិញលក់ដីព្រៃនៅក្នុងតំបន់ការពារធនធានធម្មជាតិជាង200ហិកតាជាថ្មីទៀតតែគ្មានចំណាត់ការផ្លូវច្បាប់ចំណែកអាជ្ញាធរពាក់ព័ន្ធទាំងនោះនៅតែបន្តសកម្មភាពលក់ដីព្រៃអភិរក្សឲ្យឈ្មោះកាប់ឈើដដែលអាស៊ីសេរីមិនអាចតកតងមេឃុំសេដាលោកអង្គប៊ុនធឿងដើម្បីសុំការបំភ្លឺពីការចោទប្រកាន់នេះបានទេព្រោះទូរស័ព្ទមិនអាចតាក់ទងបានរីឯមេភូមិសមុទ្រក្រោមលោកខំផលសវាទក៏មិនអាចតាក់ទងបានដែរនៅថ្ងៃទី18តុលានេះប្រធានការិយាល័យដែនចម្រុះសត្វព្រៃលំផាត់លោកសានសានីប្រាប់អាស៊ីសេរីយ៉ាងខ្លីថាក្រុមការងារលោកនៅថ្ងៃទី18តុលាកំពុងរវល់ទប់ស្កាត់បទល្មើសព្រៃឈើនៅតំបន់អូររវៀសហើយនឹងចុះទៅតំបន់ភ្នំអាតនៅថ្ងៃស្អែកបន្ទាប់ពីទទួលដំណឹងនេះលោកថាចំណុចភ្នំអាតឆ្មាំអភិរក្សបានអនុញ្ញាតឲ្យសហគមន៍មូលដ្ឋានចូលរួមការពារព្រៃឈើដែលមានផ្ទៃដីជាង1200ហិកតាស្ថិតនៅក្នុងភូមិសមុទ្រក្រោមត្រីខ្ញុំពងជាប់យើងខត់នេះរឿងកាប់ដីព្រៃនៅមកអូលវៀនោះឥឡូវថ្ងៃនេះចាត់ទៅស្អែកផាត់ទៅហើយព្រោះឥឡូវគ្នាពងរវល់មន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តរតនគិរីលោកដិនខានីសង្កេតឃើញថាបុគ្គលមួយចំនួន
ក្នុងសហគមន៍បានចូលរួមប្រព្រឹត្តបទល្មើសជាបន្តបន្ទាប់លោកថាដរាបណាមន្ត្រីនគរបាលយុត្តិធម៌និងតុលាការប្រងើយកន្តើយមិនអនុវត្តច្បាប់ព្រៃឈើនិងមិនស៊ើបអង្កេតករណីកាប់ឈើខុសច្បាប់ដើម្បីផ្ដន់ទោសដល់ជនល្មើសនិងអ្នកជាប់ពាក់ព័ន្ធនោះទេប្រកាសណាស់ថាព្រៃឈើទាំងនោះនឹងបាត់បង់មិនអាចការពារបានកាលណាដែលបុគ្គលពុតល្មើសត្រូវបានរួចខ្លួនបុគ្គលដែលពុតល្មើសមិនត្រូវបានផ្ដន់ទោសអនុវត្តច្បាប់ទេវានឹងធ្វើឲ្យបុគ្គលដទៃដែលស្ថិតនៅក្នុងសហគមន៍នឹងប្រព្រឹត្តបទល្មើសនឹងជាបន្តបន្ទាប់ទៀតដែលមើលឃើញគំរូតតគ្នាថាការប្រព្រឹត្តបទល្មើសនឹងវាមិនត្រូវបានគេអនុវត្តច្បាប់មិនត្រូវបានគេផ្ដន់ទោសគាត់ហើយធ្វើឲ្យគាត់រួចខ្លួនអញ្ចឹងគឺធ្វើឲ្យក្នុងឃុំឬក៏តំបន់នឹងគឺនឹងធ្វើឲ្យច្របូកច្របល់ដោយសាររឿងផលប្រយោជន៍ឲ្យមិនត្រូវបានគេអនុវត្តច្បាប់នឹងច្បាប់ស្ដីពីព្រៃឈើនិងច្បាប់ស្ដីពីតំបន់ការពារធនធានធម្មជាតិកំណត់ថាការកាប់កាស់រុករានដីព្រៃការដុតនិងឈូសឆាយដីព្រៃដើម្បីយកធ្វើជាកម្មសិទ្ធិគឺជាបទល្មើសអក្រិតដែលជនប្រព្រឹត្តត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំដល់10ឆ្នាំនិងទោសពិន័យជាប្រាក់ពី10លានរៀលទៅ150លានរៀលចំណែកមន្ត្រីពាក់ព័ន្ធធ្វើប្រហែសឬមិនគោរពច្បាប់នេះត្រូវទទួលពិន័យរដ្ឋបាលនឹងត្រូវចោតប្រកាន់ចំពោះមុខតុលាការជនជាតិដើមភាគតិចសង្កេតឃើញថាមន្ត្រីជំនាញមិនបានអនុវត្តច្បាប់នឹងការពារប្រយោជន៍ជាតិឲ្យត្រឹមត្រូវនោះទេគឺតែងតែមើលរំលងបើទោះបីជាអ្នកភូមិមូលមតិគ្នាដាក់ពាក្យបណ្ដឹងបរិហារជាច្រើនសាក្តីកន្លងទៅជនជាតិដើមភាគតិចទំពួនរស់នៅភូមិសមុទ្រក្រោមរកឃើញឯកសារទិញលក់ឈើមូលខុសច្បាប់នៅក្នុងដែនជម្រកសត្វព្រៃលំផាត់ត្រង់ចំណុចភ្នំអាតដែលមេភូមិឈ្មោះខាមផលសវាទនិងប្រធានសហគមន៍លោកឋានល្មើលបានផ្ដិតមេដាយលើកិច្ចសន្យាលក់ឈើមូលក្នុងព្រៃនោះឲ្យទៅឈ្មោះជនជាតិវៀតណាមក្នុងតម្លៃ 15,000 ដុល្លារក្រោយពីឃើញឯកសារនេះអ្នកភូមិមួយក្រុមបានដាក់ពាក្យប្តឹងរឿងនេះទៅអាជ្ញាធរជំនាញនិងតំណាងអัยការខេត្តរតនគិរីជាច្រើនខែមកហើយតែមកទល់នឹងពេលនេះពុំឃើញមានចំណាត់ការផ្លូវច្បាប់នោះទេរីឯអាជ្ញាធរដែលចូលរួមប្រព្រឹត្តបទល្មើសនៅតែមានឱកាសកាប់ទន្ទ្រានព្រៃជារបរអាជីពដដែលខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនេះជាទីមេត្រីនៅពេលបន្តិចទៀតនេះយើងនៅមានបទសម្ភាសន៍ដោយផ្ទាល់ជាមួយលោកសំរងស៊ីអំពីលទ្ធផលដែលលោកបានទទួលរួមមហាសន្និបាតនៃសហភាពអន្តរជាតិ IPU បាទសូមលោកនេះរងចាំស្ដាប់បទសម្ភាសន៍នេះថាតើនឹងប្រព្រឹត្តទៅដូចម្តេចនឹងមានលទ្ធផលអ្វីខ្លះនៅពេលបន្តិចនេះបាទលោកនេះជាទីមេត្រីករណីមួយទៀតដែលកំពុងតែផ្សព្វផ្សាយតាមបណ្ដាញ Facebook ពីមួយទៅមួយគឺថាកូនប្រុសច្បងរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបដិសេធសារសម្លេងបែកធ្លាយតាមបណ្ដាញសង្គម Facebook អំពីផែនការយុទ្ធសាស្ត្រនយោបាយទប់ទល់ទៅនឹងចរន្តដាសម្ពាធពីអន្តរជាតិនិងផែនការកំទេចបកប្រឆាំងភ្លាមៗនៅក្រោយពីការចេញសារបែកធ្លាយនោះលោកហ៊ុនម៉ាណែតបានបដិសេធតាមបណ្ដាញសង្គម Facebook របស់លោកនៅថ្ងៃពុធទី18តុលាដោយសរសេរថាមានរឿងផ្លែកផ្លែកទៀតហើយក្រោយពីប្រឌិតរឿងមិនពិតមួយដើម្បីបំផ្លាញកិត្តិយសរបស់លោកមិនទាន់បានប្រមាណថ្ងៃផងក្រុមមនុស្សដដែលបានប្រឌិតរឿងថ្មីមួយទៀតយកមកបាយប្រហារលោកសារជាថ្មីទៀតលោកសរសេរថាដោយផ្ដល់យោបល់តបទៅអ្នកបញ្ចេញសារបែកធ្លាយនោះថាបើខ្លាញ់ថាជាសម្លេងរបស់លោកគួរទៅរកមនុស្សដែលមានសម្លេងស្រដៀងគ្នាស្រដៀងនឹងលោកហើយរបៀបនិយាយឲ្យប្រហាក់ប្រហែលនឹងលោកក្រែងបានសមជាងនេះបន្តិចសារបាច់ឃ្លាដល់ប្រាដល់អ្នកប្រើបណ្ដាញសង្គមចែកចាយតតគ្នានៅថ្ងៃទី18តុលានេះបានសរសេរចំណងជើងថាបាច់ឃ្លាហ៊ុនម៉ាណែតអំពីផែនការដេរិឆានទប់ទល់ជាមួយអន្តរជាតិក្រោយរំលាយគណៈបកប្រឆាំងដោយភ្ជាប់មកជាមួយនៅខ្សែអត់សម្លេង
ដែលគេសន្និដ្ឋានថាជាសម្លេងរបស់លោកហ៊ុនម៉ាណែតបញ្ជាទៅក្រុមការងាររបស់ខ្លួនអំពីផែនការសកម្មភាពរំលាយគណៈបកប្រឆាំងនិងការទប់ទល់បង្វែរស្ថានភាពតាមរយៈការផ្សព្វផ្សាយព័ត៌មានបើសិនជាមានប្រតិកម្មពីសហគមន៍អន្តរជាតិដោយតម្រូវឲ្យមានវិធីកំទេចសារនោះចោលតាមយុទ្ធសាស្ត្រសំខាន់នៃសង្គ្រាមនយោបាយខ្ញុំសូមជូនយោបល់ហើយដើម្បីឲ្យផ្នែកនីមួយៗហ្នឹងយកទៅអនុវត្តដល់ការព្រឹត្តដល់នោះទៅហ៊ានទូកទៅខ្លួនឯងទីមួយគឺរូបដែលសម្ដេចបានជួយជួបជាមួយឆ្នាំជាពិសេសហើយថារងនាំនៅបណ្ដាប្រទេសផ្សេងផ្សេងទៀតហើយក្មេងហ្នឹងគឺជានយោបាយរបស់ប្រទេសកាណាដារូបតែក្មេងជាងគេអាហ្នឹងគឺបង្ហាញលំនឹងចិត្តធំជាសារមួយដែលបង្ហាញចិត្តជំនះធំជាសូមឆ្នៃប្រឌិតអារូបភាពហ្នឹងគឺយកផ្សាយឲ្យបានត្រឹមទលាយហើយរឿងតទៅមុខគឺនៅក្រោយថ្ងៃទី16ខែវិច្ឆិកានេះដែលជាថ្ងៃរំលាយរបស់ប្រជាជាតិគឺវាច្បាស់ហើយត្រូវតែរំលាយហើយចឹងស្អីដែលអាចកើតឡើងតទៅមុខទៀតហើយត្រូវផងថែមបាទសារបែកឃ្លីដែលគេអះអាងថាជាសម្លេងរបស់លោកហ៊ុនម៉ាណែតនៅពេលនេះកើតឡើងក្រោយពីមានការបែកឃ្លីសារឆ្លងឆ្លើយគ្នារវាងទ័ព Facebook ឈ្មោះហ៊ុនម៉ាណែតនិងគេនៃ Facebook ឈ្មោះយងខេមរាកាលពីថ្ងៃទី3ខែតុលាដែលត្រូវបានអ្នកប្រើប្រាស់សម្ដែងចែកចាយគ្នាលោកម៉ាណែតក៏បានបដិសេធសារជាសម្លេងនេះដែរបានលោកនាយកទីមន្ត្រីជាន់ខ្ពស់សហភាពអន្តរជាតិ IPU ហួសចិត្តនឹងការបន្លំសាររបស់ប្រធានស្ថាប័នអន្តរជាតិមួយនេះដោយមន្ត្រីរដ្ឋសភាឯកបកនៃរបបលហ៊ុនសែនចំណែកក្រុមពលរដ្ឋនិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នៅកម្ពុជារិះគន់តំណាងរដ្ឋសភាទាំងនោះថាមានចេតនាចង់កេងចំណេញនយោបាយពីប្រធានសហភាពអន្តរជាតិជំវិញករណីជំនួបក្រៅផ្លូវការនៅទីក្រុងសឺណែវប្រទេសស្វីសកាលពីថ្ងៃទី16តុលាអ្នកតាមដានសង្គមនិងអ្នកនយោបាយថានេះជាភាពអាម៉ាស់របស់តំណាងរដ្ឋសភាខ្លាំងៗបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះនៅពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីតេតងទៅនឹងកិច្ចប្រជុំសហភាពអន្តរជាតិ IPU ដែលនឹងបញ្ចប់នៅថ្ងៃទី18តុលានេះគឺថាឥឡូវនេះយើងបានភ្ជាប់ទៅតាមប្រព័ន្ធ Skype គឺលោកសំវង្សីដែល iDom បានចូលរួមនៅក្នុងមហាសន្និបាតលើកទី139ដែលប្រព្រឹត្តទៅកាលពីថ្ងៃទី14ដុល្លារមនុស្សបាទជាដំបូងសូមជម្រាបសួរ iDom បាទជម្រាបសួរបាទបាទ iDom មហាសន្និបាតលើកទី139របស់អន្តរសភាដែលមានសមាជិកពីប្រទេស135ចូលរួមនៅទីក្រុងសឺណែវប្រទេសស្វីសហើយនឹងបញ្ចប់នៅថ្ងៃនេះដែលថានៅពេលប្រហែលម៉ោងបន្តិចទៀតនេះគឺថានឹងគេនឹងចេញសេចក្តីសម្រេចមួយឬក៏សេចក្តីថ្លែងការណ៍រួមមួយអំពីលទ្ធផលកិច្ចនៃមហាសន្និបាតហើយអំពីស្ថានភាពនយោបាយនៅកម្ពុជាចំពោះឯដំវិញបានចូលរួមនៅក្នុងមហាសន្និបាតនេះតើអ្វីជាលទ្ធផលឬក៏ជាប្រយោជន៍សម្រាប់ប្រទេសកម្ពុជាដែលទទួលបានបាទអ្វីដែលសំខាន់គឺសហគមន៍អន្តរជាតិទាំងមូលតំណាងដោយសហភាពអន្តរសភានេះដែលប្រមូលផ្ដុំសភាជាតិសភាតំបន់ចំនួន184សភាទូទាំងពិភពលោកគេកំពុងតែពិភាក្សាហើយខ្ញុំជឿជាក់ថាគេនឹងអនុម័តក្នុងពេលឆាប់ៗនេះនៅញាក់មួយដែលយើងហៅថាសេចក្តីសម្រេចក៏បានដែរតែគេស្កោលទោសអំពើខុសខើ
អំពើដែលផ្ទុយពីសិទ្ធិមនុស្សនិងផ្ទុយពីគោលការណ៍លទ្ធិប្រជាធិបតេយ្យអំពើដែលប្រព្រឹត្តដោយរដ្ឋអំណាចលោកហ៊ុនសែនមកលើប្រជាពលរដ្ឋមកលើគណៈបកសង្គ្រោះជាតិមកលើសង្គមស៊ីវិលហើយក្នុងសេចក្តីសម្រេចនេះគឺគេទាមទារឲ្យដោះលែងជាបន្ទាន់លោកកឹមសុខាគេទាមទារផងដែរឲ្យទម្លាក់ចោលទាំងអស់ទម្លាក់ចោលការចោទប្រកាន់ទាំងអស់មកលើមន្ត្រីគណៈបកសង្គ្រោះជាតិទាំងអស់ពីព្រោះគេយល់ឃើញថាការចោទប្រកាន់នេះគឺជាការចោទប្រកាន់ដែលមានលក្ខណៈនយោបាយចោទប្រកាន់លើគោកដូច្នេះគេមិនអាចទទួលយកបានទេហើយចំណុចទី3គឺគេទាមទារឲ្យអាជ្ញាធរនៅទីក្រុងភ្នំពេញសព្វថ្ងៃគឺបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញគេពេកជ្រាយថាការបោះឆ្នោតដែលមិនមានគណៈបកសង្គ្រោះជាតិចូលរួមផងដែរគឺជាការបោះឆ្នោតមិនអាចយកជាការបានទេការបោះឆ្នោតនេះអត់មានភាពស្របច្បាប់ទេអញ្ចឹងហើយបានគេទាមទារឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញជាបន្ទាន់បាទដោយនាំមករៀបរាប់មិនចឹងគឺថាដល់ហើយពេលប្រហែលថ្ងៃមួយនេះឃើញកថាមទាំងមានផុសនៅក្នុង website របស់សភាកម្ពុជាផងថាអ្នកស្រីប្រធាន IPU នេះបានទទួលស្គាល់នៅការបោះឆ្នោតនៅកម្ពុជាគឺទទួលស្គាល់របបលន់សែនហើយវាគ្មានអ្វីថ្មីទេគឺថា IPU នេះបានអំពាវនាវឲ្យបានតកល់ទោសផងចំពោះរបបថ្មីរបស់លន់សែនដែលបានបង្កើតឡើងក្រោយការបោះឆ្នោតកាលពីខែកក្កដាដែលគេចាត់ទុកថាជាការបោះឆ្នោតខ្លាំងនេះចំពោះគណៈបកប្រឆាំងក៏ប្តឹងទៅ IPU ដែរហើយអាយដមបានរាយការណ៍អំពីអ្វីខ្លះនៅក្នុងមហាសន្និបាតនេះតកតងទៅនឹងស្ថានភាពនៅកម្ពុជាបច្ចុប្បន្នតកតងនឹងការរំលាយគណៈបកប្រជាដែរនេះបាទបាទគឺខ្ញុំបានផ្ដល់ព័ត៌មានឲ្យ IPU សហភាពអន្តរសភាឲ្យទាំងប្រធានរបស់គេគឺលោកស្រី Gabriela Cuevas Baron ហើយឲ្យគណៈកម្មការជំនាញតែគេស៊ើបអង្កេតពីស្ថានភាពសិទ្ធិមនុស្សនៅប្រទេសកម្ពុជាជាពិសេសស្ថានភាពសិទ្ធិមនុស្សរបស់អ្នកតំណាងរាស្ត្រគឺអ្នកតំណាងរាស្ត្រគឺមកពីគណៈបកប្រឆាំងដែលរងគ្រោះពីការរំលោភសិទ្ធិមនុស្សអញ្ចឹងគេយល់ច្បាស់ពីស្ថានភាពនៅប្រទេសកម្ពុជាហើយគេបានធ្វើសេចក្តីសម្រេចមិនមែនលើកទី1ទេគឺច្រើនលើកច្រើនសារជាពិសេសករណីខ្ញុំសំរងស៊ីនឹងគឺគេតាមដាន25ឆ្នាំហើយតាំងពីរដ្ឋសភាអាណត្តិទី1បណ្ដឹងខ្ញុំចេញពីរដ្ឋសភាហើយធ្វើទុកបុកម្នេញខ្ញុំនោះគឺគេតាមដានគេការពារសិទ្ធិរបស់អ្នកតំណាងរាស្ត្រចាប់ដើមពីករណីខ្ញុំសំរងស៊ីប៉ុន្តែឥឡូវករណីតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិ55រូបក៏គេកំពុងតែតាមដានគេឃ្លាំមើលហើយគេឃើញថាតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិ55រូបគឺរងគ្រោះដោយការរំលោភសិទ្ធិមនុស្សហើយគេមិនអត់អោនទេគេថារឿងនេះគឺត្រូវតែជួយឲ្យអ្នកតំណាងរាស្ត្រដែលប្រជារាស្ត្របោះឆ្នោតឲ្យដោយតំណាងរាស្ត្រមកពីគណៈបក្សសង្គ្រោះជាតិមិនអាចឲ្យនរណាមកដកតំណែងលេងលេងយកតំណែងគណៈបក្សសង្គ្រោះជាតិទៅចែកឲ្យគណៈបក្សណាផ្សេងដែលមិនបានទទួលសារៈឆ្នោតពីតំណាងរាស្ត្រពីប្រជារាស្ត្រមិនមែនជាតំណាងរាស្ត្រមែនទេតំណាងរាស្ត្រខ្លាំងខ្លាយទេដូច្នេះគេអត់ទទួលស្គាល់ទេគេនៅតែទទួលស្គាល់ថាតំណាងរាស្ត្រ
ាសមកសង្គ្រោះជាតិជាតំណាងរាស្ត្រមែនទេពីពួកប្រជារាស្ត្របានបោះឆ្នោតឲ្យមែនទេបាទអាដាមដោយរដ្ឋាភិបាលបានរៀបរាប់អញ្ចឹងក៏ថានៅក្នុង website របស់ IPU ឃើញថាក៏មានបញ្ជីឈ្មោះរបស់ដំណាក់ទាំង55រូបនិងមន្ត្រីគណៈបកសង្គ្រោះជាតិទាំង100ជាង100នាក់118នាក់នៅក្នុង website នោះដែរហើយគេក៏បានសរសេរលម្អិតអំពីករណីរំលាយគណៈបកសង្គ្រោះជាតិអំពីការចាប់ខ្លួនប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដាក់ពន្ធនាគារអំពីការចោទប្រកាន់ទៅលើសកម្មជននិងមន្ត្រីរបស់គណៈបកសង្គ្រោះជាតិផ្សេងទៀតនៅកម្ពុជាដែរហើយអ្នកស្រីប្រធានរបស់ IPU ហ្នឹងក៏បានសរសេរបដិសេធដែរកាលពីខែម្សិលមិញនៅក្នុង Twitter របស់អ្នកស្រីដែលនិយាយថាអ្នកស្រីគ្រប់គ្រងរបបលហ៊ុនសែននោះអ្នកស្រីបានផ្ទុយទៅវិញអ្នកស្រីបានអះអាងថាអ្នកស្រីបានសួរទៅតំណាងរបស់កម្ពុជាដែលបានទៅចូលរួមដែរនោះគឺថាអ្នកស្រីខួនសុដារីហើយនិងលោកជាងវុនដែរដែលបានទៅចូលរួមតំណាងរបស់សភាកម្ពុជាហ្នឹងគឺថាទៅអំពីបញ្ហាការចាប់លោកកឹមសុខាអំពីការចោទប្រកាន់ផ្សេងៗមកលើគណៈបកសង្គ្រោះជាតិហើយនិងអំពីបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបញ្ហាទាំងអស់នេះតើដែលអាយដំទៅចូលរួមដែរនឹងគឺថាមានការជំទាស់ឬក៏ការតតាំងបែបណាដែរពីខាងតំណាងរបស់កម្ពុជាដែលជារបបថ្មីមួយដែលគេចាត់ទុកថាជារបបខ្លាំងខ្លានោះបាទចេះតែខំតវ៉ាអញ្ចឹងទៅប៉ុន្តែវាអត់មានឯងតែហេតុផលទៅជជែកជាមួយគេគឺគេមិនឲ្យតម្លៃទេភាសាប្រៃផ្សៃភាសាផ្ដាច់ការគេនៅអន្តរសភានេះគឺគេគ្រប់គ្រងគេលើកតម្កើងអ្វីដែលជាគុណសម្បត្តិជាគុណធម៌ជាគុណតម្លៃនៃប្រទេសដែលកាន់អធិបតេយ្យគឺវប្បធម៌ប្រជាធិបតេយ្យតែយើងចេញមកហាមាត់គឺឆ្លោះបញ្ចាំងវប្បធម៌ផ្ដាច់ការវប្បធម៌ប្រៃផ្សៃសោកស្ដាយណាស់គេមើលងាយគេមើលងាយតំណែងមកពីរដ្ឋសភាសក្ដីពីប្រទេសកម្ពុជាគេមើលងាយគេថាស្រុកយើងមានអ្នកតំណាងអីក៏ឆ្កងម្ល៉េះមកក៏អ្នកតំណាងដូចអត់យល់អីទៅអស់មកនិយាយភាសាដែលគេមិនឲ្យតម្លៃតតសោះហើយនៅតែទទូចនិយាយដដែលអញ្ចឹងហើយបានលោកហ៊ុនសែនគាត់នឹកស្មានថាគាត់រំលាយគណៈបកសង្គ្រោះជាតិទីទៀតគេភ្លេចគេអត់ភ្លេចទេគេនៅតែតាមដានគេនៅតែជំរុញស្អែកហ្នឹងគឺខ្ញុំត្រូវទៅទីក្រុងប្រ៊ុកសែលនៅខាងសភាអឺរ៉ុបនៅខាងគណៈកម្មការអឺរ៉ុបក៏គេកំពុងតែដាក់ទណ្ឌកម្មគឺគេដាក់ទណ្ឌកម្មគេថ្កោលទោសពីគ្រប់ទិសទីអញ្ចឹងហើយបានថារដ្ឋាភិបាលយើងមិនហៅថារដ្ឋាភិបាលទេពីព្រោះរដ្ឋាភិបាលក៏ស្របច្បាប់យើងហៅត្រឹមថាអាជ្ញាធរបានហើយអាជ្ញាធរលោកខុនសាននេះឥឡូវនេះគេមើលងាយគេមើលងាយថាជាអាជ្ញាធរព្រៃផ្សៃមែនទែនហើយគេដាក់ទណ្ឌកម្មកាន់តែខ្លាំងឡើងអញ្ចឹងគំនិតស្មានថារំលាយគណៈបកសង្គ្រោះជាតិរួចខ្លួនហើយគេឲ្យស្ថានភាពបែបហ្នឹងនៅតែបន្តទៀតគេមិនអនុញ្ញាតដាច់ខាតទៅមកវិលត្រឡប់មកស្ថានភាពដើមវិញគឺឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយមានការបោះឆ្នោតត្រឹមត្រូវដែលមានការចូលរួមពីគណៈបកសង្គ្រោះជាតិផងដែរបាទអាយដាមតើអាយដាមមកជួបខាងតំណាង IPU នឹងនៅក្នុងមហាសន្និបាតនឹងជួបក្រៅកិច្ចប្រជុំនឹងឬក៏មានការសន្យាណាមួយជាក់លាក់ថាគេនឹងបដិញ្ញាថានឹងខិតខំធ្វើឲ្យបាននៅអ្វីដែលគេបានថ្លែងការកន្លងមកហើយនឹងនៅអ្វីដែលគេនឹងចេញសេចក្តីថ្លែងការណ៍នៅពេលប្រមាណម៉ោងខាងមុខទៀតនេះថានឹងឲ្យរបបលហ៊ុនសែនរៀបចំមានការបោះឆ្នោតឡើងវិញផ្ដល់នីតិសម្បទាឲ្យមន្ត្រីគណៈបកគឺជាឡើងវិញទៅមិនខ្លះបាទអ្វីដែលគេនិយាយនេះគឺគេនិយាយជាផ្លូវការគេនិយាយជាសាធារណៈគេសរសេរជាលិខិតអក្សរគេប្រកាសគេផ្សព្វផ្សាយអត់មានអីលាក់ទេផ្ទុយទៅវិញ
គេអំពាវនាវឲ្យរដ្ឋាភិបាលទាំងអស់ក្នុងពិភពលោកឲ្យសភាទាំងអស់ក្នុងពិភពលោកឲ្យអង្គការទាំងអស់ដែលលើកតម្កើងសិទ្ធិប្រជាធិបតេយ្យក្នុងពិភពលោកឲ្យជួយជំរុញទាំង IPU ដែលសហភាពអន្តរសភានេះហើយជួយជំរុញអ្នកដែលការពារសិទ្ធិមនុស្សឲ្យមានឥទ្ធិពលឲ្យមានដូចថាកម្លាំងគ្រប់គ្រាន់ដើម្បីឲ្យរដ្ឋាភិបាលខុសច្បាប់អាជ្ញាធរលោកហ៊ុនសែននេះធ្វើតាមអ្វីដែលគេអំពាវនាវអញ្ចឹងបើនៅតែមិនធ្វើតាមសម្ពាធអន្តរជាតិកាន់តែខ្លាំងឡើងខ្លាំងឡើងហើយគេបានបញ្ជាក់ហើយក្នុងអ្វីដែលគេសរសេរនេះគឺគេនឹងមានវិធានការគេស្នើទៅមើលទៅធ្វើការស៊ើបអង្កេតថែមទៀតគេនឹងយកឱកាសណាផ្សេងៗដែលនឹងទទួលបានដើម្បីជំរុញឲ្យរដ្ឋអំណាចលោកហ៊ុនសែននេះគឺអនុវត្តលទ្ធិប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវអញ្ចឹងរឿងនេះទើបតែចាប់ដើមទេមិនចាប់នៅពេលនេះគឺចាប់ដើមនៅពេលនេះហើយយើងឃើញថាសម្ពាធអន្តរជាតិមកលើអាជ្ញាធរលោកហ៊ុនសែននេះគឺកាន់តែខ្លាំងឡើងចាប់ពីពេលនេះតទៅបាទអានមកងាកទៅកិច្ចប្រជុំអាស៊ឹមអាស៊ីអឺរ៉ុបនៅថ្ងៃអាយនឹងថាដល់ថាអាយដំនឹងទៅចូលរួមដែរនោះឃើញថាបញ្ហាសំខាន់នៅចំពោះមុខនៅពេលបច្ចុប្បន្ននេះទាក់ទងនឹង EBA ដែលសហភាពអឺរ៉ុបបានតម្រូវឲ្យរបស់លោកហ៊ុនសែនគោរពនៅកិច្ចសន្យារបស់ខ្លួនមុននឹងគេអនុញ្ញាតឬក៏បន្តការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធដល់កម្ពុជាបន្តទៀតបញ្ហានេះឃើញថាលោកហ៊ុនសែនកន្លងមកតែចាប់ប្រកាន់ទៅលើបកប្រឆាំងថាតែងតែមានការអំពាវនាវ3កុំទី1កុំមកវិនិយោគកុំមកទិញផលិតផលរបស់កម្ពុជាកុំមកផ្ដល់ជំនួយឲ្យកម្ពុជាបន្តទៀតហើយឃើញថាឥឡូវនេះចំណាត់ការរបស់សហភាពអឺរ៉ុបកំពុងតែបន្តនីតិវិធីជាបណ្ដើរទៅហើយគេទុកពេលឲ្យរយៈពេលពី6ខែទៅ1ឆ្នាំ6ខែដំបូងហ្នឹងគឺថាឲ្យរបស់លោកហ៊ុនសែនគោរពឡើងវិញនៅអ្វីដែលគេទាមទារចង់បានការផ្ដល់នីតិសម្បទាឲ្យគណៈបក្សប្រជាជាតិហើយនឹងការដោះលែងទាំងអស់មនុស្សដែលកំពុងតែជាប់ទោសនយោបាយនៅពេលបច្ចុប្បន្ននេះតើការចោទប្រកាន់របស់លោកហ៊ុនសែនកន្លងមកទៅនឹង3កុំនេះហើយអ្វីឥឡូវនេះឃើញថាជាក់ស្ដែងនេះតើជាកំហុសរបស់គណៈបកប្រឆាំងក្នុងការទាមទារដោយដែលលោកហ៊ុនសែនចោទប្រកាន់ឬក៏ជាកំហុសរបស់អ្នកណាបាទមិនមែនគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិឬរូបខ្ញុំសំរងស៊ីលោកគឹមសុខាចោទប្រកាន់ទេនេះគឺជាការមើលឃើញជាការវិភាគជាការសន្និដ្ឋានថាលោកហ៊ុនសែនគឺប្រើអំណាចផ្ដាច់ការបើយើងប្រើប្រាក់ថាកុំដោយលោកហ៊ុនសែនថាអ្វីកុំនោះគឺថាទី1គឺសុំឲ្យលោកហ៊ុនសែនកុំប្រើអំណាចផ្ដាច់ការទី2កុំឲ្យលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សឲ្យធ្វើបាបប្រជារាស្ត្រខ្លួនឯងហើយទី3កុំឲ្យលោកហ៊ុនសែនប្រើប្រាស់អនុវត្តគំនិតបកពួកនិយមគ្រួសារនិយមពុករលួយនិយមដែលបំផ្លាញប្រទេសជាតិកម្ពុជាឥឡូវយើងសូមឲ្យលោកហ៊ុនសែនកុំ3យ៉ាងនឹងទៅកុំប្រកាកុំធ្វើបាបប្រជារាស្ត្រកុំបំផ្លាញប្រទេសកម្ពុជាដែលមិនមែនជាកម្មសិទ្ធិរបស់គ្រួសារហ៊ុនសែនទេប្រទេសកម្ពុជាគឺជាប្រទេសរបស់ជនជាតិខ្មែររាប់លានអ្នក16លានអ្នកបាទបីកុំនេះឯណោះបាទបញ្ហាមួយទៀតតកតងនឹងការផ្ដល់ការអនុគ្រោះពន្ធនេះដែរបើ
ខាងអ្នកនាំពាក្យរបស់ក្រសួងការងារលោកហេងសួរដែលបែកធ្លាយអំពីផែនការធ្វើបាបអ្នកប្រឆាំងនៅក្រៅប្រទេសនេះពេលកន្លងមកនោះទោះបីជាយ៉ាងណាក៏ដោយយើងមិនទាន់ដឹងច្បាស់ថាតើតើសម្លេងរបស់លោកពិតប្រាកដឬយ៉ាងណានៅទេនៅឡើយទេប៉ុន្តែលោកបានឲ្យកសែតភ្នំពិភពដឹងនឹងព្រឹកមិញថាកម្ពុជាត្រៀមខ្លួនរួចហើយតើតោងបើសិនជាមានការផ្ដល់ការផ្ដាច់ការនៅក្នុងប្រព័ន្ធនេះហើយវាមិននឹងមានផលប៉ះពាល់ទេចំពោះអាយដាមមើលឃើញមានការនឹងប៉ះពាល់ដែរទេបាទប៉ះពាល់ដូចនេះខ្លះបាទប៉ះពាល់អាចប៉ះពាល់មិនទាន់ប៉ះពាល់ទេតែអាចប៉ះពាល់ហើយនឹងប៉ះពាល់បើរដ្ឋអំណាចលោកហ៊ុនសែននៅតែនិន្នានៅតែរឹងតឹងនៅតែឆ្អេងឆ្អាងនៅតែមិនទទួលខុសត្រូវហើយនៅតែចាត់ប្រជារាស្ត្រខ្មែរធ្វើជាចំណាក់ខ្មាំងរបស់លោកហ៊ុនសែនតន្តកម្មអន្តរជាតិនេះគឺគេសម្ដៅទៅលោកហ៊ុនសែនតែលោកហ៊ុនសែនគាត់ចាត់ប្រជារាស្ត្រខ្មែរធ្វើជាចំណាក់ខ្មាំងគឺគាត់ចាត់ប្រជារាស្ត្រខ្មែរចាត់ទុកប្រជារាស្ត្រខ្មែរជាខ្មាំងហើយចាត់ប្រជារាស្ត្រខ្មែរធ្វើជាចំណាក់ខ្មាំងគឺជាខែលធ្វើជាខែលនោះគាត់ថាអ្នកណាដាក់តន្តកម្មអីដាក់ទៅគាត់អត់ងាប់ទេគឺគាត់ចាត់ប្រជារាស្ត្រខ្មែរឲ្យទទួលតន្តកម្មនោះជំនួសគាត់គាត់ថាប្រជារាស្ត្រខ្មែរនឹងរងគ្រោះនឹងរងតន្តកម្មដោយសារតែអន្តរជាតិប៉ុន្តែអន្តរជាតិគេសម្ដៅមកហ៊ុនសែនតែហ៊ុនសែនគាត់មិនទទួលតន្តកម្មគាត់ឲ្យប្រជារាស្ត្រទទួលតន្តកម្មជំនួសគាត់អញ្ចឹងហើយបានគេប្រាប់ឆ្លើយទៅវិញគេថាបើហ៊ុនសែនស្រឡាញ់ប្រជារាស្ត្រខ្មែរបើហ៊ុនសែនអាណិតប្រជារាស្ត្រខ្មែរកុំឲ្យប្រជារាស្ត្រខ្មែរទទួលតន្តកម្មជំនួសគាត់កុំយកប្រជារាស្ត្រខ្មែរធ្វើជាខែលគាត់ដូរនយោបាយទៅឈប់ផ្ដាច់ការទៅឈប់ធ្វើបាបប្រជារាស្ត្រទៅឈប់បំផ្លាញជាតិដោយប្រើអំពើពុករលួយដោយសក្តិទៅបើគាត់ឈប់ធ្វើអំពើអាក្រក់ពេលនោះវាអស់មានទណ្ឌកម្មហើយនៅពេលនោះយើងសុខសប្បាយទាំងអស់គ្នាអន្តរជាតិនឹងគាំទ្រយើងជួយយើងផងហើយយើងនឹងមានសិទ្ធិសេរីភាពពេញលេញផងតែលោកហ៊ុនសែនគាត់រឹងតឹងគាត់មានះគាត់នៅតែផ្ដាច់ការគាត់នៅតែរំលោភសិទ្ធិមនុស្សគាត់នៅធ្វើបាបប្រជារាស្ត្រគាត់នៅតែប្រព្រឹត្តអំពើពុករលួយបំផ្លាញជាតិអញ្ចឹងបានអន្តរជាតិគេប្រតិកម្មអញ្ចឹងបានយើងជាខ្មែរយើងកុំឲ្យហ៊ុនសែនចាប់ប្រជារាស្ត្រធ្វើជាខែលរឿងអីឲ្យយើងទទួលទណ្ឌកម្មជំនួសគាត់យើងត្រូវតែបង្ខំឲ្យគាត់ដូរនយោបាយគាត់ទៅបើគាត់មិនព្រមដូរនយោបាយគាត់ឲ្យគាត់ចុះចេញពីតំណែងទៅកុំឲ្យប្រជារាស្ត្ររងទណ្ឌកម្មជំនួសគាត់បាទតកតងទៅនឹងការប្រព្រឹត្តទង្វើអាក្រក់របស់លោកហ៊ុនសែនដែលឯងកំពុងតែលើកឡើងលើកចោលប្រកាន់នេះរីឯលោកហ៊ុនសែនវិញក៏អះអាងថាអ្នកដែលប្រព្រឹត្តទង្វើអាក្រក់នោះគឺថាក្រុមប្រឆាំងឬក៏គណៈបកប្រឆាំងទៅវិញទេហើយនៅថ្ងៃនេះលោកហ៊ុនសែនបានសរសេរនៅបានលើកឡើងថាលោកមិនចង់ឲ្យប្រទេសនៅក្នុងអឺរ៉ុបនឹងសាងកំហុសលើកទី3ទេដែលលោកបានលើកឡើងថាប្រទេសប្រជាធិបតេយ្យនៅអឺរ៉ុបនឹងគឺថាបានសាងកំហុសលើកទី1គឺថាគ្រប់គ្រងរដ្ឋបហានៅកម្ពុជាកាលពីទសវត្សរ៍ឆ្នាំ70ទី2ហ្នឹងគឺថាប្រទេសជាតិតែនៅអឺរ៉ុបហ្នឹងគឺថាគ្រប់គ្រងដល់របបខ្មែរក្រហមហើយទី3ហ្នឹងគឺថានៅស្ថិតនៅក្នុងសភាពអន្តរកាលនេះទៅលើសហភាពអឺរ៉ុបថានឹងដកប្រព័ន្ធអនុគ្រោះពន្ធដល់នឹងប៉ះពាល់ដល់ប្រជាប្រកកម្ពុជាពិសេសកម្មករនោះមិនឲ្យសាងកំហុសទៀតទេតើបញ្ហាហ្នឹងអាដាមយល់ឃើញយ៉ាងណាដែរលោកហ៊ុនសែនក៏និយាយច្បូកច្បល់ប៉ះណាប៉ះនៃលាយឡំរឿងខុសគ្នាសម័យខុសគ្នាហេតុផលខុសគ្នាស្ថានភាពខុសគ្នាឥឡូវយើងនិយាយពីស្ថានភាពបច្ចុប្បន្នណា
รื่องไอ้ลูกคนสั้นมาตบแดกของเขาเลอกระดาษปะช่างกระดาษปะสองครัวเชียดเมียนได้เตยเทือบาปเรียเปน่าดองน่าเมียนได้จับนอนาดักกุ๊บเมียนได้ลุยสำลักนอนาเมียนได้กับเปรย์เชอร์เปน่าเมียนได้ประพฤติอำเภอปกระลุยบอมพลานเชียดเปน่าเมียนได้บอมสั่งเมียนได้เอาบอร์ดเต้หมอกรับโอ้ยกได้ทีหมอกจิกไรในสกมายเอาถอยขาดปฏิทานในสกมายเปน่าเยือนเมียนได้จับตึกได้เอาบอร์ดเต้จิกทางเปน่าเรื่องไอ้มาตำแหน่งกับมาโฮมาเลือกคณะฝ่าสองครัวเชียดมาเลือกสามเรียงซีมาเลือกกรมสุขาตรงเวอร์อัครในยื่นเรียบรับออกไปมันนั่นคือลูกคนสร้างก่อนเนี่ยประพฤติอะไรให้บานเมียนปฏิกรรมเหมือนปฏิกรรมแต่ปีสำนักปฏิเรียกมาที่ปฏิกรรมปีอันรักเชียดปีไปพบโลกอย่างมูลลูกคนสร้างหล่อมมอมดังเขาดังเตยกรมดิ่งเจยโดยโกนขมิ้นได้ขมิ้นสมาร์ตเต้ตัดตัวเขาเตยส่งไปตัดโกนขมิ้นก็โยได้ก็โยคาประพบในปัญหาจังไรในประเทศกัมพูชาประพบนั่นคือเจนมาปีคนสร้างคนสร้างเจียนแนะน้อมปัญหาเอาประเทศกัมพูชาคนสร้างได้เจียนแนะน้อมครัวธนะเอาประเทศกัมพูชาเหมือนเพียซาขมาปีทางไอ้เนี่ยแนะน้อมปัญหาแนะน้อมรักษาให้ได้จังไรโดยใช้ยังถึงดักไรปัญหาแนะได้แนะน้อมครัวธนะมองประเทศกัมพูชาเบอร์มันจังเอาจังไรที่ตอนหลุดคนสร้างโดนโยบายหรือบุยเบอร์คนสร้างเหมือนพร้อมโดนโยบายเจ๊จอกเจนปีดำไนเตอร์ก็เอาไปเชียร์เรียรองครัวรองตอนกำดาวซากวัดบาปปัญหาจำมองมวยติดเคยท่าจำโฮระบบไอพียูแดงจำโฮระบบสหพิบรบเป็นนี่คือมันข้อคะแนนเตะเอาไว้เด็กเตรียมตีนกระทาโดยคะแนนเตรียมมวยคือพัดดอลสุดทวนโยบายเอาขนาดปะสังครุชิตเตียงมารอยดับผมใบเนี้ยรายดอลแรงหลักกำลังค้าหนึ่งมนุษย์มวยจำนวนเตี้ยได้กับปงได้จอบปนนี้เกี้ยหายเลือกแรงกาจอบประกันแตงอ๋อไอ้เอาไว้ได้เจียปัญหาจำมองมวยติดเด็กเตรียมตีนกระทาไรพัดดอลอาสนะระบบกรมประชาคมสังกัดระบบคณะฝ่ายสังกัดเชียดการจัดการบัญชีชั้นปีปอดอมเปิ้ลจูนแต่ดอกกรมประชาต่างอ้อหนึ่งวิ่งเคยทำการเตรียมเตียงอ้อในหมดตัวเป็นนี่ตาไอดอมเมียนจิมโฮนามวยดับใบบักเพลย์ออยคณะฝ่ายที่จังกรรมเชียดแล้วก็ระบบลงสันจอจานแต่เลยการในยุติบะยืงจังรบดับนอสไรดับนอสไรชอเลือกาจะเจ๊กนี้ออยสัมหันสัมพารมีนมูลฐานฉบับมูลฐานกรุบชันแจปเจียเรียเอาไว้เด็กเตรียมเตรียมนี่คือเจียมูลฐานฉบับฉบับปเจียตะปไตยฉบับกรุบชันแจปเจียเรียโดยเจียดำไนกรมประชาคมสังกัดปรามปวนผมเปิลปรามปวนผมเปิลรูปได้เจียสักการมาชนคณะปะสองตัวเจียจอบเจียสมาชิกกรมประชาคมสังกัดมีนแตงเมฆมีนแตงจังสังกัดจุดปรามเลยเนี่ยหรือไอ้หมัดดอกดำไหนที่แต่จังดำไหนนี่คือปะเจียเรียนักเราเอาโดยเฉพาะยังกระรุกชันแจปะเจียเรียยังเจอแต่พัดดอกดำไหนนี่อ้อยสักการมาชนคณะปะสองตัวเจียปรามป้อนผมเปิลเนี่ยได้ปะเจียเรียบานบอชนาอ้อยยังยังพลังดำไหนระบบเกียร์ยังเยอะแต่เอาหนักใช่มีในทางยังรวมโลกชันเจปเจียเรียยังจวนทลีเอาไว้ได้ปเจียเรียจังบ้านโดยเช่นนี่เหมือนเป็นกรรมการเชียร์จมฮอกระนักปะสองโปรเจกต์ที่คือเชียร์จมฮอปิพบโลกอย่างมูลยังหนีเยปีสหพิบอันตรัสเพียยังหนีเยปีสหกุมเอรอบยังหนีเยปีองกาสหกิจจีดยังหนีเยปีสหรัฐอเมริกก็เกี่ยมเจโดยเคลียร์ต่างอ้อปีพัวคนสัมปัตนึงคนนึงคนดำสัมปัตคนดำไล่โกคานั่นคือวิจิสักก็หรือมีและคณะสักก็เหมือนสังครุจิตเนี่ยเย็นจังกิตามสังครุจิตเนี่ยป
សង្គ្រោះជាតិយើងនិយាយយើងលើកតម្កើងគោលនយោបាយគុណតម្លៃដែលខ្ញុំលើកឡើងអបាញ់មិញដែលពិភពលោកទាំងមូលគេគោរពជាលើកតម្កើងមានតែលោកហ៊ុនសែនម្នាក់ឯងទេដែលជន់ឈ្លីគុណសម្បត្តិគោលការណ៍គុណតម្លៃទាំងអស់នោះអញ្ចឹងបានពិភពលោកទាំងមូលគេខោលទោសលោកហ៊ុនសែនគេមិនមែនចង់ឲ្យប្រជារាស្ត្រខ្មែរវិធានាទេប៉ុន្តែគេមិនឲ្យលោកហ៊ុនសែននោះប្រើជំនួយអន្តរជាតិដែលគេជួយនោះគេមិនមែនជួយហ៊ុនសែនទេគេជួយប្រជារាស្ត្រខ្មែរតែហ៊ុនសែនគាត់បង្វែរជំនួយដែលគេជួយប្រជារាស្ត្រខ្មែរនោះគាត់បង្វែរដើម្បីទៅបំរើផលប្រយោជន៍ខ្លួនគាត់ក្រុមគ្រួសារគាត់បាក់ពួកគាត់ឲ្យគាត់បំផ្លាញប្រទេសកម្ពុជាថែមទៀតអញ្ចឹងគេបដិសេធហ៊ុនសែនធ្វើអញ្ចឹងទេបាទអាដាមមានប្រសាសន៍ថាអាដាមនឹងទៅប្រទេសបែលហ្សិកទីក្រុងប្រ៊ុយសែលនៅថ្ងៃស្អែកហ្នឹងឃើញថាគេចាប់ផ្ដើមប្រជុំអាស៊ីអឺរ៉ុបហ្នឹងថ្ងៃ18 19នេះហើយហើយឃើញថាប្រជាប្រដ្ឋខ្មែរនៅសហគមន៍អឺរ៉ុបនឹងក្រុងធ្វើមហាបាតកម្មធំណាស់ដើម្បីប្រឆាំងវត្តមានលហ៊ុនសែននិងបាតកម្មប្រឆាំងមិនទួស្គាល់របបលហ៊ុនសែនតើអាដាមនឹងទៅចូលរួមបាតកម្មដែរហើយអាដាមនឹងក្រុងលើកនឹងចូលរួមកិច្ចប្រជុំដែរឬក៏យ៉ាងណាបាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងពីប្រទេសទាំង28ប្រទេសនៅទ្វីបអឺរ៉ុបជាពិសេសប្រទេសនៅជិតទីក្រុងប្រ៊ុយសែលបើអញ្ជើញមកបានចូលរួមធ្វើបាតកម្មតើធ្វើទៅធ្វើកាន់តែច្រើនកាន់តែញឹកញាប់អ្នកចូលរួមកាន់តែច្រើនកាន់តែល្អដើម្បីបង្ហាញថាជនជាតិខ្មែរយើងដែលរស់នៅឯនេះសមុទ្រយើងមានសេរីភាពឥឡូវបងប្អូនយើងនៅប្រទេសកម្ពុជាលោកភ័យខ្លាចគេសម្លុតលោកអត់ហ៊ានតវ៉ាអញ្ចឹងបើយើងនៅឯញីសមុទ្រយើងមានសិទ្ធិសេរីភាពយើងអត់ខ្លាចហ៊ុនសែនទេយើងអត់ត្រូវការឲ្យហ៊ុនសែនមកទិញទឹកចិត្តយើងប្រទេសអត់ត្រូវការដាច់ខាតយើងរស់នៅសមរសម្បាយគ្រប់គ្រាន់ហើយដូច្នេះយើងត្រូវតែបន្តឆន្ទៈរបស់យើងជាកូនខ្មែរកូនខ្មែរគឺយើងមិនបណ្តោយឲ្យជន់ផ្ដាច់ការម្នាក់គ្រួសារមួយយកកម្ពុជាឯកឧត្តមនឹងដឹកនាំបាតកម្មនេះទេបាទខ្ញុំនឹងតាមរូបភាពផ្សេងៗខ្ញុំនឹងមិននៅឆ្ងាយទេមិននៅឆ្ងាយទេដើម្បីធ្វើម៉េចឲ្យប្រមូលកម្លាំងឲ្យបានច្រើនហើយសូមបញ្ជាក់ថាមើលលោកហ៊ុនសែនមកម្នាក់ឯងគឺគ្មានអ្នកណាគេទទួលគាត់ទេប៉ុន្តែគាត់ប្រើល្បិចមួយគាត់តោងកន្ទុយអាស៊ានដោយសារថាគេប្រជុំជាមួយអាស៊ានដែលមាន10ប្រទេសអញ្ចឹងគាត់តោងកន្ទុយប្រទេស9ទៀតនៃសហគមន៍អាស៊ាននោះប៉ិនបើគាត់មកម្នាក់ឯងគាត់រឿងគាត់ធ្ងន់ណាស់គេអត់មានមើលមកគាត់ទេដូច្នេះកុំនឹកស្មានថាគេឲ្យតម្លៃគេទទួលគាត់អីទេដោយសារគាត់តោងកន្ទុយអាស៊ានតែប៉ុណ្្នឹងទេបាទបាទបាទសូមអរគុណច្រើនអាយដាមហើយខាងយើងខ្ញុំក៏នឹងតាមដានលើលទ្ធផលរបស់ IPU នៅពេលបន្តិចនេះហើយនឹងផ្សាយជំរាបជូនលោកនាងស្ដាប់នៅព្រឹកស្អែកទៀតហើយនឹងតាមដានរបស់អាស៊ីកិច្ចប្រជុំអាស៊ីអឺរ៉ុបនេះដែរដើម្បីជំរាបជូនអំពីព័ត៌មានផ្សេងផ្សេងទៀតបាទសូមអរគុណច្រើនអាយដាមហើយសូមជម្រាបលាបាទសូមជូនព័ត៌មានចុងក្រោយមួយបាទបាទអូខេបាទសូមជម្រាបអន្តរសភាទើបតែអនុម័តអំពាញ់មិញតែមួយនាទីមុនហ្នឹងអនុម័តញ៉ាក់ដែលខ្ញុំបានលាតត្រដាងខ្ញុំសារហើយគេបានចាក់វីដេអូមានចាក់សម្លេងខ្ញុំឲ្យមហាសន្និបាតនៃអន្តរជាតិនឹងគឺបានដឹងឮទាំងអស់កាន់ច្បាស់តែអ្វីជាខ្លឹមសារសំខាន់ដល់សូម2 3ចំណុចនៅក្នុងលទ្ធផលនេះបាទលទ្ធផលសំខាន់នឹងគឺគេទាមទារឲ្យដោះលែងលោកកឹមសុខាបាទឲ្យទម្លាក់ចោលការចោទប្រកាន់ទាំងអស់មិនត្រឹមតែមកលើកលោកកឹមសុខាទេ
គឺមកលើមន្ត្រីគណៈបកសង្គ្រោះជាតិ118រូបនឹងហើយមានអ្នកក្រៅថែមទៀតបើអ្នកណាចង់រករឿងគណៈបកសង្គ្រោះជាតិគេថាគេមិនទទួលយកទេគេមិនអាចអត់អោនបានទេអញ្ចឹងគឺថាឲ្យគណៈបកសង្គ្រោះជាតិហ្នឹងគឺរួចផុតពីការចោទប្រកាន់ទាំងអស់អញ្ចឹងមានន័យថាគណៈបកសង្គ្រោះជាតិត្រូវតែដំណើរការឡើងវិញបាទបាទហើយលោកថានៅស្រីប្រធាននឹងទទួលលោកកឹមសខាដែរអត់ទេបាទគាត់សុំគាត់ខាងសភាពីទីក្រុងភ្នំពេញលោកហេងសំរិននោះស្នើអញ្ជើញគាត់ឲ្យទៅទស្សនកិច្ចនៅប្រទេសកម្ពុជាថាមានឱកាសនេះឱកាសនោះគាត់ថាអត់ទេបើគាត់ទៅគាត់ត្រូវតែទៅជួបលោកគុណលោកកឹមសុខានៅទីលំនៅគាត់ដែលគេកំពុងតែឃុំខាំងគាត់នៅទីលំនៅហើយគាត់ចង់ទៅជួបអ្នកទស្សនយោបាយទាំងអស់គាត់អត់ទៅប្រថាប់ត្រាទៅធ្វើទេសចរអីគាត់ទៅឲ្យកំដរពួកអ្នកដឹកនាំប្រទេសសហថៃទៀតគឺគាត់ចង់ទៅដោះស្រាយបញ្ហាសិទ្ធិមនុស្សនៅប្រទេសកម្ពុជាគាត់ចង់ជំរុញធ្វើម៉េចឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅប្រទេសកម្ពុជាគឺឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញបាទអរគុណច្រើនអំហើយយើងខ្ញុំនឹងផ្និតមើលអំពីលទ្ធផលនៃលំអិតហើយនឹងផ្សាយទៅជូនលោកនាងនៅក្នុងព្រឹកសាយទៀតបាទសូមអរគុណសូមជម្រាបលាបាទបានលោកនាយកទីមេត្រីអនុប្រធានគណៈបកសង្គ្រោះជាតិគឺអ្នកស្រីមូសហួរក៏បានដាក់លិខិតទៅនាយករដ្ឋមន្ត្រីនៅអូវេសដែរដើម្បីជម្រាបជូនអំពីបញ្ហាដែលរបស់ហ៊ុនសែនកំពុងធ្វើទុកបុកម្នេញបកប្រឆាំងនេះនៅពេលដែលលោកនាយករដ្ឋមន្ត្រីសំចុះអ្នកស្រីនាយករដ្ឋមន្ត្រីទៅចូលរួមប្រជុំអាស៊ីអឺរ៉ុបនៅថ្ងៃ18-19នេះហើយនៅពេលបន្តិចទៀតនេះនៅក្នុងកម្មវិធីទទួលរបស់អាស៊ីសេរីអ្នកស្រីមូសហួរនឹងជម្រាបជូនអំពីលិខិតនោះលម្អិតថាតើនឹងដោយមិនដាច់ហើយមានការឆ្លើយតបយ៉ាងណាឃើញថាអ្នកស្រីនាយករដ្ឋមន្ត្រីនៅវិញហ្នឹងក៏បានចូលលិខិតរបស់អ្នកស្រីមូសហួរហើយបាទសូមអរគុណបាទលោកនាងជាទីមេត្រីងាកមកតាក់ទងនឹង IPU ណាថាមន្ត្រីជាន់ខ្ពស់នៃសហភាពអន្តរជាតិ IPU ហួសចិត្តនឹងការបន្លំឯកសាររបស់ប្រធានស្ថាប័នអន្តរជាតិមួយនេះដោយមន្ត្រីរដ្ឋសភាឯកបៈនៃរបបលហ៊ុនសែនចំណែកក្រុមបរតនិងអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នៅកម្ពុជារិះគន់តំណាងរដ្ឋសភាទាំងនោះថាមានចេតនាចង់កេងចំណេញនយោបាយពីប្រធានសហភាពអន្តរជាតិ IPU ជំវិញករណីជំនប់ក្រៅផ្លូវការនៅទីក្រុងសឺណែវប្រទេសស្វីសកាលពីថ្ងៃទី16 ដុល្លារអ្នកតាមដានសង្គមនិងនយោបាយថានេះជាភាពអាម៉ាស់មួយរបស់តំណាងរដ្ឋសភាខ្លាំងខ្លាយបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតពីរដ្ឋធានីវ៉ាស៊ីនតោនដូចតទៅនាយកទទួលបន្ទុកផ្នែកទំនាក់ទំនងនៃសហភាពអន្តរសភាឬ IPU លោក Thomas Fitzsimons បានប្រាប់អាស៊ីសេរីនៅថ្ងៃទី18ខែតុលានេះទាំងខកចិត្តទៅនឹងការបំផ្លាស់ព័ត៌មានដែលនាំឲ្យមានការយល់ច្រឡំចំពោះជំហររបស់ប្រធានសហភាពអន្តរសភាអ្នកស្រី Gabriela Cuevas Barron ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាលោក Thomas Fitzsimons បញ្ជាក់ថាអ្នកស្រីប្រធានសហភាពអន្តរសភាពិតជាមិនបាននិយាយគ្រប់គ្រងការដឹកនាំរបស់លោកហ៊ុនសែនឬក៏អបអរសាទរលទ្ធផលបោះឆ្នោតនៅកម្ពុជាដោយការលើកឡើងនៅលើគេហទំព័ររដ្ឋសភាឯកបកកម្ពុជានិងប្រព័ន្ធឃោសនារបស់លោកហ៊ុនសែននោះទេ No absolutely notNo, so I mean, no, she did not say that. អត់ទេអត់តតែសោះតែម្ដងលោកស្រីប្រធានអបាននិយាយអញ្ចឹងទេនេះពិតជាការបកស្រាយខុសទាំងស្រុងទៅនឹងចំហររបស់អ្នកស្រីបើលោកបានអានខ្លឹមសារឆ្លើយតបនឹងចំណុចទាំងនេះដែលអ្នកស្រីប្រធានបានសរសេរនៅលើ Twitter របស់អ្នកស្រីលោកគង់បានជឿច្បាស់នៅអ្វីដែលអ្នកស្រីថ្លែងទៅកាន់គណៈប្រតិភូកម្ពុជាហើយមិនតែប៉ុណ្ណោះអ្នកស្រីថែមទាំងថ្កោលទោសការរំលោភសិទ្ធិមនុស្ស
ជាពិសេសសិទ្ធិរបស់តំណាងរាស្ត្រគណៈបកប្រឆាំងទៀតផង She's condemning the human rights violations in Cambodia ភ្លាមភ្លាមនៅក្រោយទំព័រ Facebook របស់រដ្ឋសភាឯកបកកម្ពុជាកាលពីថ្ងៃទី17ខែតុលាបង្ហោះសារដោយអះអាងថាអ្នកស្រីប្រធានសហភាពអន្តរជាតិឯកភាពតាមការលើកឡើងរបស់អ្នកស្រីខួនសូដារីអនុប្រធានទី2រដ្ឋសភានឹងបានវាតម្លៃខ្ពស់ចំពោះសមិទ្ធិដែលកម្ពុជាទទួលបាននិងត្រូវបានប្រព័ន្ធឃោសនារបស់របបលហ៊ុនសែនជាពិសេសសារព័ត៌មាន The Fresh News ដែលអង្គការអ្នកកសិកម្មគ្មានព្រំដែនឲ្យឈ្មោះថាជារោងចក្រផលិតព័ត៌មានคล้ายๆនោះបានចុះផ្សាយប្រងព្រឹត្តនិងបន្លំនៃរហូតថាអ្នកស្រីកាព្រីឡាគូអេវ៉ាសបារិនអបអរសាទរយ៉ាងពេញទំហឹងហើយវាតម្លៃខ្ពស់ជាពិសេសលទ្ធផលដ៏ជោគជ័យនៃការបោះឆ្នោតឆ្នាំ2018នៅកម្ពុជាដែលបង្ហាញអំពីលទ្ធិប្រជាធិបតេយ្យយ៉ាងពិតប្រាកដនោះអ្នកស្រីប្រធានសហភាពអន្តរសភាបានសរសេរសារបដិសេធយ៉ាងដាច់អហង្ការភ្លាមៗនៅលើបណ្ដាញសង្គម Twitter របស់អ្នកស្រីអ្នកស្រីកាព្រីឡាបញ្ជាក់ថាអ្នកស្រីពិតជាមិនបានអបអរសាទរលទ្ធផលបោះឆ្នោតនៅកម្ពុជានោះទាល់តែសោះផ្ទុយទៅវិញអ្នកស្រីថែមទាំងបានចោទជាសំណួរទៅកាន់គណៈប្រតិភូរដ្ឋសភាឯកបកនៃរបបលហ៊ុនសែនអំពីករណីរំលោភសិទ្ធិមនុស្សដែលសហភាពអន្តរសភាបានកត់ត្រាទុកការបន្លំព័ត៌មានដោយស្ថាប័នរដ្ឋសភានិងប្រព័ន្ធឃោសនារបបលហ៊ុនសែនបែបនេះត្រូវបានអ្នកតាមដានសង្គមនិងអ្នកនយោបាយថានេះគឺជាការគួរឲ្យអៀនខ្មាស់មួយបុរដ្ឋនៅឯខេត្តកែវម្នាក់សូមមិនបញ្ចេញឈ្មោះរិះគន់ថាក្រុមមន្ត្រីដែលទទួលបានលៀបសការៈពីរបបក្រុងភ្នំពេញដោយផ្ទាល់មិនមែនទៅតែចេះភូតផលកេងចំណេញនយោបាយពេលនេះទេលោកអះអាងថាបុរដ្ឋលែងជឿការនិយាយបោកបន្លំយកតែល្អរបស់ក្រុមមន្ត្រីរបស់ក្រុងភ្នំពេញយូរហើយលោកបន្តថែមថាមន្ត្រីរបបក្រុងភ្នំពេញចូលចិត្តប្រើនយោបាយភូតកុហកតាំងតែពីមេដឹកនាំកំពូលរហូតដល់អាជ្ញាធរតាមមូលដ្ឋានខ្លះគាត់មានការពូតផោឡងមកពូតផោច្រើនពូតផោទាំងជាបរិវត្តខ្លួនឯងពូតផោទាំងពីអន្តរជាតិនិយាយរួមទៅគឺថាពូតផោមានដឹងលើច្រើនគេលេងទៅជឿគាត់ហើយគេចិត្តណានណាក៏គេដឹងដែរតាមមន្ត្រីរបស់រដ្ឋាភិបាលកម្ពុជាហ្នឹងគឺមានការពូតផោតាំងពីឆ្នាំកម្ពុជារហូតដល់តាមផ្ដាល់ឆ្នាំអាញាធរទៀតអាញាធរនៅតាមឃុំសង្កាត់ហ្នឹងក៏មានការពូតផោអាញាធរនៅតាមខេត្តក៏មានការពុតពោបញ្ហាជាក់ស្ដែងនៅទឹកដីតកែវនោះអាជ្ញាធរយួនមកចូលនៅសាទនៅទឹកដីលើទឹកដីខេត្តតកែវហីគាត់នៅពុតពោថាអត់មានអាជ្ញាធរយួនមកក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នៅកម្ពុជានៅថ្ងៃទី18ខែតុលានាំគ្នាចែកចាយប្រងព្រឹត្តនៅសាររបស់ប្រធានសហភាពអន្តរសភាដែលមិនបានសារតចំពោះការបោះឆ្នោតដែលរៀបចំដោយរបបក្រុងភ្នំពេញនោះនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យសរសេរនៅក្នុង Facebook សម្ដែងការហួសចិត្តនៅអ្វីដែលកើតឡើងនេះដោយលោកចង់រំលឹកថាសូមឲ្យរក្សាតម្លៃវិជ្ជាជីវៈដើម្បីកិត្តិយសយូរអង្វែងលោកសនជ័យបន្តថាបើថ្ងៃនេះសរសេរមិនល្អថ្ងៃក្រោយគង់តែគេរកឃើញនោះទេចំណែកឯបុគ្គលិកនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សលោកឌីថេហូយ៉ាសរសេរនៅក្នុង Facebook ដោយផ្ដាំទៅប្រទេសនានានៅក្នុងសកលលោកបើជួបក្រុមនោះសូមប្រយ័ត្នរឿងថតរូបជាមួយអាចពួកគេយកមកធ្វើស៊ីនៅស្រុកខ្មែររួចថាគេបានសារតឯណាណៃឆ្កុយទៅវិញអ្នកនាំពាក្យរដ្ឋសភាឯកបកនៃរបបក្រុងភ្នំពេញលោកលេងពេញឡុងប្រាប់អាស៊ីសេរីនៅថ្ងៃទី18ខែតុលាថាលោកមិនបានដឹងរឿងនេះទេនៅពេលដែលអាស៊ីសេរីសួរថាតើលោកយល់យ៉ាងណាអំពីខ្លឹមសារដែលបានបង្ហោះលើគេហទំព័ររបស់រដ្ឋសភាឯកបកនេះលោកបានប្រាប់ឲ្យទៅសួរអ្នកផ្សេងដែលចាត់ចែងរឿងនេះអំពីរដ្ឋអត់នៅទីកន្លែងនៅអ្នកថាថ្ងៃនេះនៅកម្ពុជាជាងអត់បានដល់រឿងនេះអាស៊ីសេរីបានព្យាយាមតាក់ទងទៅលេខទូរស័ព្ទរបស់គេហទំព័រ Facebook របស់រដ្ឋសភាឯកបកនេះដែរតែគ្មានអ្នកទទួល
ទោះជាយ៉ាងនេះក្តីក្រោយរងការរិះគន់និងចំអកពីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ប្រព័ន្ធឃោសនាលោកហ៊ុនសែន Fresh News បានចុះផ្សាយថាមន្ត្រីខុទ្ទកាល័យរបស់អនុប្រធានទី2រដ្ឋសភាអ្នកស្រីខួនសុដារីបានចេញមកសម្ដែងការសោកស្ដាយនិងសុំការអធ្យាស្រ័យចំពោះកំហុសព្រោះបានភាន់ច្រឡំស្រង់ខ្លឹមសារនៃជំនួបរវាងអ្នកស្រីខួនសុដារីនិងប្រធានសហភាពអន្តរជាតិអ្នកស្រីកាប្រិឡានោះសកម្មជនគណៈបក្សសង្គ្រោះជាតិលោកគង់ម៉ាស់សរសេរនៅក្នុង Facebook ថាពាក្យសម្ដីតំណាងពិភពលោកកំចេះតែខ្លាញ់បន្លំឲ្យសោះគេមិនឆ្លើយតបវាស្មើនឹងមិនទទួលស្គាល់កុំល្ងងពេកប៉ុណ្ណឹងក៏មិនយល់ដែរចំណែកឯប្រធានគណៈបក្សអំណាចខ្មែរលោកសួងសុផាន់ឯណោះយល់ថានេះគឺជាចេតនានយោបាយនិងជារបៀបធ្វើនយោបាយប្រជាពិធរបស់របបក្រុងភ្នំពេញយូរណាស់មកហើយលោកសួងសុផាន់ថាកាលពីមុនការធ្វើនយោបាយភូតកុហកបែបនេះពិតជាទទួលបានជោគជ័យមែនក៏ប៉ុន្តែសម្រាប់ពេលបច្ចុប្បន្ននេះការធ្វើបែបនេះមិនត្រឹមតែមិនអាចបោកប្រាស់ប្រជាពលរដ្ឋនៅក្នុងប្រទេសបានទេថែមទាំងកាន់តែឆ្លុះបញ្ចាំងប្រាប់អន្តរជាតិថារបបក្រុងភ្នំពេញកាន់អំណាចបានដោយសារតែការភូតកុហកសំបីតែសំដីរបស់ ITV ក៏ខ្ញុំបំលំខ្ញុំយកមកបកប្រែខុសខ្ញុំយកមកនិយាយខុសខ្ញុំយកមកទីសិទ្ធិទីរងការបោះឆ្នោតកម្ពុជាតែបំលំប៉ុណ្ណាបំខំប៉ុណ្ណាធ្វើបញ្ចាំងឲ្យឃើញតែច្បាស់ថាការបោះអមម្ដងទៅគឺជាការបោះឆ្នោតត្រឹមត្រូវការបោះឆ្នោតមិនយុត្តិធម៌មិនអតិថិជនអ្នកវិភាគនយោបាយលោកបដិដឡាមកហាយឯណោះចាត់ទុកថារបបកុម្មុយនីសបានរស់ក៏ដោយសារតែប្រព័ន្ធភូតកុហកហើយក៏រលំរលាយទៅវិញក៏ដោយសារតែប្រព័ន្ធភូតកុហកនេះដែរប្រព័ន្ធដែលកុម្មុយនីសគឺអញ្ចឹងតាមយល់ដឹងបាទអ្នកវិភាគលើកឡើងថាដោយសារតែការចង់បានភាពស្របច្បាប់លើឆាកអន្តរជាតិទើបរបបលោកហ៊ុនសែនប្រឹងរកវិធីគ្រប់យ៉ាងដើម្បីភ្ជាប់វត្តមានខ្លួនទៅនឹងមន្ត្រីបរទេសទោះជាយ៉ាងនេះក្តីរបបលោកហ៊ុនសែននៅតែពិបាកនឹងទទួលបានភាពស្របច្បាប់នេះណាដោយសារតែសហគមន៍អន្តរជាតិបានថ្កោលទោសរបបនេះយ៉ាងចាស់ដៃជុំវិញការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យក្រោយការធ្វើទុកបុកម្នេញសម្លេងប្រឆាំងបណ្ដាញអង្គការសង្គមស៊ីវិលបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យរឹតបន្តឹងសិទ្ធិសេរីភាពនៃការតវ៉ាដោយអហិង្សានិងការរៀបចំការបោះឆ្នោតคล้ายៗនេះពេលកន្លងមកនេះជាដើមខ្ញុំបាទមូណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនេះជាទីមេត្រីនៅគណៈមនុស្សជាច្រើនគិតថាអំពើទាសភាពឬការប្រើមនុស្សជាទាសករគឺជារឿងអតីតកាលក៏ប៉ុន្តែទាសភាពសម័យទំនើបកំពុងកើតមានពីពេញពិភពលោកអង្គការការងារអន្តរជាតិហៅកថា ILO ឲ្យដឹងថាជនរងគ្រោះនៅអំពើទេសភាពនៅតាមបណ្ដាប្រទេសជុំវិញពិភពលោកមានប្រមាណជា21លាននាក់ទាក់ទងនឹងការបម្រើមនុស្សជាទីស្គាល់ក្នុងសម័យទំនើបនេះក្រុមអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យ Holloway ក្នុងប្រទេសអង់គ្លេសបានចេញសេចក្តីថ្លែងការណ៍បានចេញរបាយការណ៍មួយស្ដីពីដំណើរការផលិតឥដ្ឋនៅកម្ពុជាមានចំណងជើងថាឥដ្ឋឈាមប្របាកាដឹងថាបរិបទរពាន់គ្រួសារក្នុងនោះរួមមានទាំងកុមារផងកំពុងធ្វើការងារក្នុងស្ថានភាពដ៏គ្រោះថ្នាក់ជាទីបំផុតនៅតាមឡអិតនានាក្នុងរូបភាពកសិភាពនាសម័យទំនើបដើម្បីបំពេញតម្រូវការអិតក្នុងវិស័យសំណង់ដែលកំពុងរីករាលដោះដាលខ្លាំងនៅកម្ពុជាបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅក្នុងការផ្សាយរបស់យើងនាពេលក្រោយបាទលោកនេះជាទីមេត្រីតទៅនឹងកិច្ចប្រជុំអាស៊ឹមដែលនឹងប្រព្រឹត្តទៅនៅថ្ងៃ18 19តុលានេះវិញគឺថាក្រុមមេដឹកនាំរដ្ឋាភិបាលមកឬរដ្ឋាភិបាលមកពីបណ្ដាប្រទេសអឺរ៉ុបនិងអាស៊ីចំនួន51ប្រទេសរួមនឹងតំណាងរបស់សហភាពអឺរ៉ុបនិងអគ្គលេខាធិការអាស៊ានចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបហៅកាត់ថាអាស៊ឹមប្រព្រឹត្តទៅចាប់ពីថ្ងៃទី18 19តុលានៅទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកបាទស្ដើកម្ពុជានឹងទាញយកផលប្រយោជន៍អ្វីខ្លះពីកិច្ចប្រជុំនេះសំឡេងនេះស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធដូចតទៅនេះជាលើកទី12ហើយដែលក្រុមមេដឹកនាំមកពីបណ្ដាប្រទេសនៅទ្វីបអាស៊ីនិងអឺរ៉ុបរួមគ្នារៀបចំព្រឹត្តិការណ៍កិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបហៅកាត់ថា ASEM
កត្រឹមឆ្នាំ2018យន្តការអាស៊ាននេះមានដៃគូសន្តិនិកសរុបចំនួន53ក្នុងនោះ30ប្រទេសមកពីទ្វីបអឺរ៉ុប21ប្រទេសមកពីទ្វីបអាស៊ីរួមទាំងតំណាងមកពីសហភាពអឺរ៉ុបនិងអគ្គលេខាធិការអាស៊ានកិច្ចប្រជុំកំពូលនេះប្រព្រឹត្តទៅរៀងរាល់2ឆ្នាំម្ដងដែលបដូរវេនគ្នាធ្វើជាម្ចាស់ផ្ទះគឺម្ដងប្រព្រឹត្តទៅនៅក្នុងប្រទេសណាមួយនៃរដ្ឋជាសមាជិកនៅអឺរ៉ុបហើយម្ដងទៀតប្រព្រឹត្តទៅនៅក្នុងប្រទេសរដ្ឋសមាជិកនៅក្នុងទ្វីបអាស៊ីកម្ពុជាពុំដែលធ្លាប់ធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ាននេះទេក៏ប៉ុន្តែកម្ពុជាកំពុងដាក់បេក្ខភាពធ្វើជាម្ចាស់ផ្ទះដឹកនាំកិច្ចប្រជុំកំពូលនេះនៅឆ្នាំ2020ខាងមុខនេះដោយនាយកពេលចុងក្រោយនេះទទួលបានការគាំទ្រជាផ្លូវការពីប្រទេសជប៉ុនសម្រាប់ឆ្នាំ2018នេះកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបអាស៊ានលើកទី12នេះផ្តោតលើមូលបត់ស្ដីពីអឺរ៉ុបនិងអាស៊ីជាដៃគូសកលសម្រាប់បញ្ហាប្រឈមសកលមេដឹកនាំនៃរបបក្រុងភ្នំពេញលោកហ៊ុនសែនបានដឹកនាំគណៈប្រតិភូនៃរបបក្រុងភ្នំពេញរបស់លោកទៅចូលរួមកិច្ចប្រជុំកំពូលនេះហើយនឹងថ្លែងបទអន្តរាគមន៍ដែលផ្តោតលើប្រធានបទរបៀបវារៈឆ្នាំ2030សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នប្រធានក្រុមប្រឹក្សាអឺរ៉ុបលោក Donald Tusk នឹងដឹកនាំកិច្ចប្រជុំកំពូលនេះដោយមានប្រធានគណៈកម្មការអឺរ៉ុបលោក Jean-Claude Juncker និងតំណាងជាន់ខ្ពស់សហភាពអឺរ៉ុបសម្រាប់គោលនយោបាយកិច្ចការបរទេសនិងសន្តិសុខអ្នកស្រី Federica Mogherini ជាតំណាងរបស់សហភាពអឺរ៉ុបចូលរួមនៅក្នុងសន្និសីទនេះដែរក្រុមមេដឹកនាំទាំងនេះនឹងស្វាស្វែងរកការពង្រឹងកិច្ចសន្តិភាពនិងកិច្ចសហប្រតិបត្តិការរវាងទ្វីបទាំងពីរគឺអាស៊ីនិងអឺរ៉ុបដែលផ្ដោតលើវិស័យធំៗមួយចំនួនរួមមានដូចជាវិស័យពាណិជ្ជកម្មនិងការវិនិយោគការតភ្ជាប់ការអភិវឌ្ឍប្រកបដោយនិរន្តរភាពនិងអាកាសធាតុនិងបញ្ហាប្រឈមផ្នែកសន្តិសុខដូចជាបញ្ហាភេរវកម្មការមិនរីកសាយភាយនៃអាវុធនុយក្លេអ៊ែរសន្តិសុខប្រព័ន្ធព័ត៌មានវិទ្យាបញ្ហាទេសានប្រវេសមិនប្រក្រតីជាដើមកិច្ចប្រជុំកំពូលនេះធ្វើឡើងស្របពេលដែលមានការកើនឡើងនៃទំនាក់ទំនងរវាងទ្វីបទាំងពីរគឺអាស៊ីនិងអឺរ៉ុបដែលមានការកើនឡើងនៃចំនួនកិច្ចព្រមព្រៀងពាណិជ្ជកម្មនិងកិច្ចសហប្រតិបត្តិការក៏ដូចជាការតភ្ជាប់ជារួមកាន់តែខ្លាំងជាងពេលមុនលើកិច្ចសហប្រតិបត្តិការផ្នែកសន្តិសុខកិច្ចប្រជុំកំពូលនេះនឹងអនុញ្ញាតឲ្យដៃគូអឺរ៉ុបនិងអាស៊ីផ្លាស់ប្តូរយោបល់គ្នាលើបញ្ហាអភិបាលកិច្ចផ្តល់ការគាំទ្រទៅលើប្រព័ន្ធពហុនិយមនិងដោះស្រាយបញ្ហាប្រឈមសកលដូចជាបញ្ហាប្រែប្រួលអាកាសធាតុការគំរាមកំហែងបញ្ហាភេរវកម្មនិងទេសានប្រវេសជាដើមព្រឹត្តិការណ៍សំខាន់ជាច្រើនត្រូវបានគេរៀបចំឡើងស្របពេលនឹងកិច្ចប្រជុំកំពូលនេះនៅក្នុងនោះរួមមានសន្និសីទស្តីពីភាពជាដៃគូសហភាពអាស៊ីអឺរ៉ុបលើកទី10សន្និសីទប្រជាជនអាស៊ីអឺរ៉ុបលើកទី12សន្និសីទធុរកិច្ចអាស៊ីអឺរ៉ុបលើកទី16សន្និសីទក្រុមមេដឹកនាំវ័យក្មេងអាស៊ីអឺរ៉ុបលើកទី3សន្និសីទវិស័យការងារអាស៊ីអឺរ៉ុបលើកទី11កិច្ចប្រជុំតុកមូលនិពន្ធនយោបាយអាស៊ីអឺរ៉ុបលើកទី9និងសន្និសីទសេដ្ឋកិច្ចអាស៊ីអឺរ៉ុបលើកទី15បន្ថែមពីលើនេះក៏នឹងមានផងដែរនៅទិវាវប្បធម៌អាស៊ីអឺរ៉ុបធ្វើឡើងនៅមជ្ឈមណ្ឌលវិចិត្រសិល្បៈបូសាចាប់ពីថ្ងៃទី18ដល់ថ្ងៃទី31ខែតុលាឆ្នាំ2018នេះដៃគូអាស៊ានតំណាងឲ្យ 65% នៃផលិតផលដុលសរុបរបស់ពិភពលោកតំណាងឲ្យ 60% នៃប្រជាជនពិភពលោកសរុបនិងតំណាងឲ្យ 55% នៃពាណិជ្ជកម្មពិភពលោកទាំងមូលអ្នកជំនាញផ្នែកកិច្ចការការទូតនិងទំនាក់ទំនងអន្តរជាតិលោកសាស្ត្រាចារ្យបណ្ឌិតអៀសផលប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកថា
លោកខុនសែននិងមន្ត្រីនៃរបបរបស់លោកទៅចូលរួមកិច្ចប្រជុំកំពូលនេះដែលផ្ដោតលើអត្ថប្រយោជន៍ជាចម្បងគឺកិច្ចស្វែងស្វែងរកអន្តរាគមន៍ធ្វើយ៉ាងណាស្ដារទំនាក់ទំនងរវាងកម្ពុជានិងសហភាពអឺរ៉ុបឡើងវិញដោយសារតែកម្ពុជាកំពុងតែប្រឈមទៅនឹងការដកប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធឬហៅកាត់ថា EBA លោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសផលបន្តថាលោកខុនសែនក៏ចង់ទទួលបានសញ្ញាភ្លើងខៀវសម្រាប់កម្ពុជាអាចធ្វើជាម្ចាស់ផ្ទះដឹកនាំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នៅឆ្នាំ2020ខាងមុខនេះដែរដើម្បីជួសជុលនៅទំនាក់ទំនងជាមួយសហភាពអឺរ៉ុបលោកបណ្ឌិតអ៊ីសផលយល់ថារបបក្រុងភ្នំពេញអាចនឹងប៉ុនប៉ងជាយាមពន្យល់ប្រាប់ទៅកាន់ភាគីសហភាពអឺរ៉ុបកុំឲ្យដកប្រព័ន្ធអនុគ្រោះពន្ធនេះពីកម្ពុជាក៏ប៉ុន្តែលោកថានេះជាបញ្ហាភ័យស្រួយមួយដោយសារតែវិបត្តិនយោបាយនៅកម្ពុជាខណៈដែលប្រទេសចិនក៏អាចនឹងដើរតួធ្វើជាអ្នកនាំពាក្យឲ្យរបបក្រុងភ្នំពេញហើយលើកឡើងពីបញ្ហារបស់កម្ពុជានេះនិងទាមទារឲ្យមានការគោរពអធិបតេយ្យកម្ពុជាពីសំណាក់ភាគីសហភាពអឺរ៉ុបនៅក្នុងពេលនៃកិច្ចប្រជុំកំពូលនេះលោកបណ្ឌិតអ៊ីសផលយល់ថាដំណោះស្រាយឈ្នះឈ្នះតែមួយគត់សម្រាប់គ្រប់ភាគីគឺរបបក្រុងភ្នំពេញត្រូវតែបោះបង់ចោលនៅមហិច្ឆតានយោបាយរបស់ខ្លួនដោយបញ្ឈប់នៅរាល់ការបង្ក្រាបមកលើប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជាហើយស្ដារឡើងវិញនូវការគោរពសិទ្ធិមនុស្សសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនោះទើបប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនឹងមិនត្រូវបានព្យួរហើយអ្នកដែលឈ្នះពិតប្រាកដគឺប្រជាពលរដ្ឋកម្ពុជាទូទៅកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបអាសឹមប្រព្រឹត្តទៅជាលើកដំបូងនៅឆ្នាំ1996ដែលកាលនោះមានរដ្ឋសមាជិកអឺរ៉ុបចំនួន15និងក្រុមប្រទេសអាស៊ានចំនួន7ចូលរួមបូករួមទាំងប្រទេសចិនជប៉ុនកូរ៉េនិងគណៈកម្មការអឺរ៉ុបនៅឆ្នាំ2014យន្តការអាសឹមនេះបានពង្រីកខ្លួនជាលើកដំបូងដោយបញ្ចូលរដ្ឋសមាជិកអឺរ៉ុបថ្មីចំនួន10បន្ថែមទៀតនិង3ប្រទេសទៀតមកពីតំបន់អាស៊ានក្នុងនោះរួមមានកម្ពុជាឡាវមីយ៉ាន់ម៉ាឬភូមាការពង្រីកខ្លួនជាលើកទី2របស់យន្តការអាសឹមនេះធ្វើឡើងនៅក្នុងឆ្នាំ2008នៅឯកិច្ចប្រជុំកំពូលអាសឹមលើកទី7ប្រព្រឹត្តទៅនៅរដ្ឋធានីប៉េកាំងនៃប្រទេសចិនដែលមានរដ្ឋសមាជិក6ចូលរួមបន្ថែមទៀតនាំឲ្យយន្តការអាសឹមនេះមានសមាជិកភាពសរុបដល់ទៅ45ប្រទេសយន្តការនៃកិច្ចប្រជុំកំពូលអាសឹមនេះបន្តពង្រីកខ្លួនជាបន្តបន្ទាប់ក្នុងឆ្នាំ2010ឆ្នាំ2012និងចុងក្រោយនៅឆ្នាំ2014ដោយបង្កើនរដ្ឋសមាជិកសរុបរហូតដល់ទៅ53ប្រទេសនិងដៃគូដូចមានស្រាប់នាពេលបច្ចុប្បន្ននេះលក្ខណៈចម្បងចម្បងចំនួន4នៃដំណើរការកិច្ចប្រជុំកំពូលអាស៊ាននេះរួមមានការធ្វើឡើងជាលក្ខណៈមិនផ្លូវការផ្តោតលើពហុវិស័យភាពដៃគូស្មើភាពគ្នានិងផ្តោតលើទំនាក់ទំនងរវាងថ្នាក់ដឹកនាំកំពូលកំពូលនិងប្រជាជននិងប្រជាជនធ្វើឡើងជាលក្ខណៈមិនផ្លូវការមានន័យថាកិច្ចប្រជុំកំពូលនេះផ្ដល់នូវវេទិកាបើកចំហមួយសម្រាប់ក្រុមអ្នកធ្វើគោលនយោបាយនិងមន្ត្រីអ្នកមុខអ្នកការដើម្បីធ្វើការពិភាក្សាគ្នាលើបញ្ហានយោបាយសេដ្ឋកិច្ចសង្គមនិងវប្បធម៌ដែលជាអត្ថប្រយោជន៍រួមបន្ថែមទៅលើការងារដែលបានធ្វើឡើងនៅកម្រិតទ្វេភាគីនិងពហុភាគីដទៃទៀតដែលមានស្រាប់លក្ខណៈពហុវិស័យនៃកិច្ចប្រជុំកំពូលនេះមានន័យថាកិច្ចប្រជុំកំពូលនេះគ្របដណ្ដប់លើវិសាលភាពពេញលេញនៃទំនាក់ទំនងរវាងតំបន់ទ្វីបទាំងពីរនិងឧទ្ទិសស្មើស្មើគ្នាដល់វិស័យនយោបាយសេដ្ឋកិច្ចនិងសង្គមវប្បធម៌
ដោយឡែកលក្ខណៈសមាជិកភាពស្មើគ្នាមានន័យថាជាការជៀសវាងមិនគិតអំពីទំនាក់ទំនងផ្ដោតលើតែជំនួយតែពឹងផ្អែកច្រើនជាងលើដំណើរការទូទៅនៃកិច្ចសន្តិភាពនិងកិច្ចសហប្រតិបត្តិការបែរលើគោលការណ៍គោរពគ្នានិងផលប្រយោជន៍ទៅវិញទៅមកលក្ខណៈចម្បងចុងក្រោយនៃយន្តការអាស៊ឹមនេះផ្ដោតលើទំនាក់ទំនងរវាងថ្នាក់ដឹកនាំកំពូលកំពូលនិងប្រជាជននិងប្រជាជនដែលនេះមានន័យថាយន្តការនេះផ្ដល់នៅវេទិកាមួយសម្រាប់ជួបប្រជុំគ្នារវាងក្រុមមេដឹកនាំរដ្ឋរដ្ឋាភិបាលរដ្ឋមន្ត្រីនិងមន្ត្រីជាន់ខ្ពស់ជាមួយនឹងការផ្ដោតកាន់តែខ្លាំងឡើងនៅការជំរុញឲ្យមានការប្រស័យទាក់ទងគ្នារវាងសង្គមនិងសង្គមនៅក្នុងគ្រប់វិស័យនៃទ្វីបទាំងពីរខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនេះជាទីមេត្រីលោកនេះក៏បានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីរៀបរៀងដោយខ្ញុំបាទទីនសាករិយាពីរដ្ឋធានី Washingtonបានលើនេះជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំឲ្យឃ្លានឃ្លាតឡើយខ្ញុំបាទទីនសាករិយានិងសហការីសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី With you as we say ផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះផ្សាយតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rsa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmervideo សូមអញ្ជើញលោកអ្នកនាងចុច Like ឬចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា